ចម្រើនពរពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្រសួងអនុមោទនានៅបុណ្យកុសលគ្រប់យ៉ាងនៅក្នុងថ្ងៃអង្គារ 14 កើតខែមិគសិកបញ្ញស័កពុទ្ធសករាជ 2523ដែលត្រូវនៅថ្ងៃទី26 ខែធ្នូឆ្នាំ2023ដោយសេចក្តីជ្រះថ្លារបស់ក្រុមញាតិនៃបាសកលឿមដែលនៅ ស្រុកកោះកឡដែលបងប្អូនរបស់គាត់បានអញ្ជើញមកពីសហរដ្ឋអាមេរិកប្រមាណ5នាក់ក៏ជាច្រើនលើកច្រើនសាងក៏ក្រុមញាតិតែងតែអញ្ជើញមកដែលមកដំបូងគឺវត្តបុរាណរបស់កោះកឡជាវត្តដែលជាស្រុកកំណើតជាស្រុកភូមិរបស់គាត់តាំងពីដើមហើយគាត់ក៏បានមានសេចក្តីជ្រះថ្លាតាំងពីយូរណាស់មកហើយហើយក៏បានពិភាក្សាជាមួយនឹងវិជ្ជាវិជ្ជា អំពីការដែលធ្វើនៅចង្ហាន់បណ្ឌបានយ៉ាងណាដើម្បីប្រគេនចំពោះព្រះសង្ឃឲ្យបានជាបណ្ឌិតពុជជនហើយក្នុងថ្ងៃនេះក៏បានសម្រេចដោយបំណងប្រាថ្នារបស់ពួកគាត់ដែលបានរៀបចំនៅបណ្ឌិតពុជជនដែលរៀបចំដោយវិជ្ជាវិជ្ជាសម្រាប់វត្តបុរាណនៅវេះកោះកឡខ្ញុំក៏បានធ្វើភាពសូមសាយនៅវីដេអូនេះដើម្បីជាការ លើកឡើងនៅបុណ្យកុសលគ្រប់យ៉ាងរបស់ឧបាសកលឿមហើយនិងក្រុមញាតិទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលគាត់បានមកជួបជុំគ្នាហើយប្រពៃពិធីបុណ្យយ៉ាងសាមញ្ញប្រកបទៅដោយសេរីសុស្ដីនិងចម្រើនដោយបុណ្យកុសលគ្រប់យ៉ាងប៉ុណ្ណាចឹងអាត្មាក៏ចង់ចែកជូនបុណ្យកុសលនេះបន្តសម្រាប់ពុទ្ធបរិស័ទជិតឆ្ងាយដែលបានមើលឃើញវីដេអូនេះក៏មានសេចក្តីជ្រះថ្លានិងអោនូវសទ្ធាដើម្បីជ្រះថ្លាចំពោះគុណរបស់ព្រះ សម្មតិសង្ឃគ្រប់គ្រប់ព្រះអង្គដែលបានកើតឡើងក្នុងលោកថែរក្សាព្រះពុទ្ធសាសនារបស់យើងឲ្យគ្រប់5000ព្រះវស្សាពេញបរិបូរដើម្បីជាការញ៉ាំងព្រះសាសនារបស់យើងនេះឲ្យបានរុងរឿងបន្តទៅទៀតបាទអញ្ចឹងខ្ញុំក៏បានធ្វើភាពសូមប្រមៃប្រមូលកុសលផលបុណ្យនឹងដែលកើតឡើងម្ដងហើយម្ដងទៀតតែមាននៅក្នុងវីដេអូនេះយ៉ាងណាញាតិញោម មានសទ្ធាស្រាប់បានបង្អោនចិត្តដើម្បីជ្រះថ្លាយ៉ាងណាស្រាប់ក៏បានសប្បាយចិត្តរីករាយជាមួយនឹងការដែលយើងបានបំពេញបុណ្យកុសលហើយជាពិសេសញាតិញោមមានសេចក្តីជ្រះថ្លាចំពោះខ្លួនឯងដែលបានកើតមកជាមនុស្សប្រកបទៅដោយសេរីចេះចោលពីបុណ្យសកលគ្រប់ប្រការកើតតនសាសនារបស់ព្រះដែលមានព្រះភិយកើតតនធម៌របស់ព្រះដែលមានព្រះភិយបានបង្អោនចិត្តជ្រះថ្លាចំពោះគុណនៃព្រះអរិយសង្ឃក្តីសម្មតិសង្ឃក្តីព្រោះសូមជ្រះថ្លា Kayaknya hampir hampir. Ketika kita ingin tanah, apa yang